ពេលឡើងបន្តមើលខាងលេខ10វិញដងខាង CT កន្លែងនេះប៉ះមួយទៅលើបាទប៉ះមួយទៅលើអ្វីបាទដួលពីរទៅលើមួយបាទដួលមួយទៅលើអ្វីបាទមានការថែមទៅលើអ្វីទៀតអ្វីទៀតនៅតែតិចមែនតែឈាមរបស់គាត់ហើយចេញមួយបាទត្រូវតែមួយនេះគឺគ្រាប់ដួលមួយទៅលើអ្វីមួយទៀតហើយអ្វីដួលពីរនៅតែមួយមួយទល់មួយមកអ្វីកន្លែងនេះអ្វីតបានក៏បានជាមួយ CT កន្លែងនេះ CT នឹងចាល្អមែនដាច់3ទៅដល់ CT នឹងចាស៊ីមួយ team តែឯងតែម្ដងកន្លែងនេះល្អមែនតើ CT នឹងចាបាទនៅតែម្នាក់ឯងទេមិនដែលគាត់វាយប្រហារទៅលើបានរហូតដល់4ឯណោះអូយ top សេរីរបស់គាត់បាទខ្លាំងមែនតើ CT កន្លែងនេះតែមើលតែកន្លែងនេះមានការប៉ះនេះមួយ CT OK CT មានការបោកមួយមានការកាត់ទៅលើ CT ដួលមួយកញ្ញា CT នៅកន្លែងនេះច្រើនមែន CT មានការបាក់ឡានទៅវិញហើយសងសឹកទៅឲ្យលើគ្នារបស់គាត់បានឬក៏បានបាទ CT មួយគឺការទប់បាទ CT កន្លែងនេះគឺ3នាក់តែម្ដងបាទខ្ញុំចាំចោះបាទចោះឥឡូវបុកវិញបាទបុកសងវិញបាទអូអត់បាក់ឡានបុកទេចោះវាយតែម្ដងបាទ CT អត់មានបាក់ឡានបុកទេកន្លែងនេះគឺចោះវាយតែម្ដងចោះវាយយកតែម្ដងទៅលើ ECB បាទមានឲ្យ ECB បាទមិនមានការបើកឡានបុកហើយឥឡូវមានការបើកទៅទៅមួយគេមានការចូលមួយពីរគ្រាប់បីគ្រាប់មានការដេញបាញ់ទៅលើ CT អូយដេញវាយដូចស្អីចឹងអ្នកនេះអូបាទអ៊ីស្មីកន្លែងនេះកិច្ចមិនរួចសោះបាទជាមួយ CT បាទដេញវាយដូចកូនក្មេងចឹងនេះដេញកាប់ដេញវាយបាទដូចក្នុងរឿង Hollywood ចឹងបាទល្អមែនដែរបាទខាង CT បាទអ្នកនេះឃើញគឺពាត់អ្នកជំនាញដេញបាញ់តែដងទៅលើគាត់ទេមានតែឃើញតែ CT នៅខាងមុខមានតែវាយឯកន្លែងនេះឃើញ CT កំពុងរត់អញថ្ងៃនេះវាយទៅលើគាត់គេឡើយមានការចោះស្វាន់កន្លែងនេះមានការនៅដើមពីកន្លែងនេះបុកមកលើ RPG របស់គាត់អូយួរ2ជួរ3កន្លែងនេះប៉ះជាមួយ CT វាយដូចចង្អិតចឹងណានេះដូចចាប់ចង្អិតវាយផ្ទះភ្លាមចឹងបាទអត់មានរបួសមួយសោះបាទ CT C គ្មានប្រឡាក់ដៃបាទ CT កន្លែងនេះល្អល្អមែនដែរ CT បាទមើលសារភាពកាប់កាប់បាទឥឡូវ Fuck Boy Easy នោះបាទក៏មានការទៅទៀតហើយបាទដល់ឡើងដងគេឥឡូវប៉ះគ្នាទៀតជាមួយជាមួយ CT ទៀតឥឡូវមើលលើ CT មកហើយមួយលើ CT CT មានការចូលមកទៀតហើយ CT បាទកន្លែងពូនការមើលទៅលើ scope កូន8បាទអ្នកក្នុងគឺចូលទៅដល់ OK មាន RPG ថែមមួយទៀតទៅដល់ Easy អូយ CT នឹងចាកន្លែងនេះគឺល្អមែនដែរ RPG បាទដៃដល់គឺដល់ឡើងដងអូយីប៊ុំចូលបន្ថែមទៀតអូយកិច្ចទៅម្លោះណាម្លោះនេះបងប្អូនបាទប៊ុំច្រើនយ៉ាងហ្នឹងបាទគប់ទៅហើយចំមក200គ្រាប់ហើយ300គ្រាប់គប់ចូលទៅ4គ្រាប់កន្លែងនេះដួលមួយទៀតទៅដល់ Easy Easy មានការគប់ចូលមួយបាទ Easy ប៉ានៅខាងនោះផងអត់ដែរផងបាទ CT មានការចូលថែមកន្លែងនេះនិនចាមានការទាញប៊ុំថែមទៀតអូយដល់នេះបាទលេងគឺលេងប៊ុំមកជាមួយ RPG ផងប៊ុំផងកិច្ចណានេះដល់នេះបើសិនយ៉ាងហ្នឹងទៅទៀតហើយកន្លែងនេះOK ទាញមួយដួលមួយទៅលើជីណូបាទអូចាប់មែនដែរ CT ថ្ងៃនេះគឺដៃខ្លាំងបាទដែរអូមើល CT ចេញមកខាងឆ្វេងខាងស្ដាំមួយជេរ៉ូកន្លែងនេះបាទ CT ថ្ងៃនេះគឺហៅមកគឺមកពិបាកនៅក្នុង custom GD តែម្ដងហើយចូលមួយបាទមួយ TN នៅខាងមុខបាទបាទ CT កន្លែងនេះគឺចូលវាយតែម្ដងជាមួយនឹងអាចវៈបាទជាមួយអាចវៈឬក៏អាខ្នោះដៃយកតដឹងទេអាចវៈមានការឡើងទៅលើខាងក្រោមពូតការប៉ះគ្នា CTC បាទនេះហើយកន្លែងនេះស៊ីដល់មានការផ្លាក់ដៃមានការកាត់ប្រវត្តិចោលតែម្ដងអូយដល់មែនដែរមានការ healer គ្នាងើបតែម្ដងបាទ CT កន្លែងនេះគឺមានរបួសមួយដួលមួយដួលមួយរបួសមួយតែពីរអ្នកទៀតគឺនៅពេញណាន់តែម្ដងជាមួយខាងលេខ13វិញដងបាទ13កន្លែងនេះបាទ PS តិចតិចបុកមកស្រាប់2ស្នប់3ស្នប់អត់ចូលបុកមកស្រាប់ទៀតមានការរត់ចេញបាទឥឡូវចូលមកទៀតហើយមើល CT ធ្វើយ៉ាងម៉េចទៅលើគាត់ RPG មកមកគ្រាប់ទៀតបងមួយស្រាប់នេះមួយស្រាប់នេះអត់ត្រូវចោះមកស្រាប់ទៅលើគាត់បាទ CT ថ្ងៃនេះគឺអូមួយទៀតអត់ចូលទេបាទ TN កន្លែងនេះក៏ដួលដែរបាទប៉ាមួយ CT CT វាយខ្សោបតែម្ដង2ទៅលើវេត3ទៅលើវេតអូ CT ថ្ងៃនេះបាទល្អមែនដែរខាង CT ខាងនេះ4 kill ឥឡូវសរុប kill ទៅលើ CT មកប្រហែលហើយអូបាទមើលកន្លែងនេះបាទ7 10 19 kill ហើយមួយ CT បាទហើយគឺគាត់វាយដូរណាស់គ្នាគឺគាត់ចូលវាយចូលប៉ះចូលវាយតែម្ដងឥឡូវដូរទៅលើ RPG គាត់ចោលហើយទៅថា RPG អស់គ្រាប់ហើយកន្លែងនេះពេលដូចជាមានព្រះ EDSR កន្លែងណាបាញ់ DSR ថែមទៀតហើយបាទមកគ្រាប់ពីរគ្រាប់ OK ប៉ះមួយ CK នៅខាងមុខទៀតមើលកន្លែងនេះ CT អាចវាយលើ CK ដាច់ទៀតឬក៏មិនដាច់យកអត់ដឹងដូចនេះយ៉ាមានអ្នកខ្លះ silent មានអ្នកខ្លះ OK CT មានការផ្ដាច់មួយលើ CK មួយទៀតហើយអេ CT ដៃលឿនតែជាមួយ AN94 នេះបរោះសង្ហានេះហើយ N94 មកគាត់គឺស្គរកូន8បាទអ្នកចូលមកដល់មុខនេះបាទឥឡូវមើលទៅលើថ្មី Jero បាទមកដល់កនុកជាវ៉ាវទី2ហើយបាទទៅមួយទៀតគឺកនុកជាវ៉ាវទី3 OK មានការបាញ់ឡានគាត់ចោលមួយបាទ RPG ហោះមកវិញកន្លែងនេះអាយ៉ាយ៉ាងម៉េចទៅហើយអាយ៉ាម្ដងគេម្ដងយើង RPG ហោះទៅហោះមកបាទមានការគប់ប៊ូមកចំតែម្ដងលោតចោលហើយបើមិនចោលវាផ្ទុះស្លាប់ពេលឥឡូវដួលមួយបាទហើយដួលខាងទៀតហើយចាប់ហើយកន្លែងនេះបាទមានស្អីជារំពឹងទៀតកន្លែងនេះនៅតែមួយទៅលើនិនចាយអូនិនចាយអូតបានក៏បានពីរគ្រាប់ទៅលើនិនចាយអូនិនចាយអូធ្វើបានដួលមួយអត់អត់បានទេបាទទីទីវាយតិចបាទមកតែម្ដង OK ឥឡូវនៅតែខាង easy ទេអាយ៉ាកន្លែងនេះ4ទល់ឡើង4ចាំមើល easy ឬក៏ CT ណាបាទនេះ ចុយម៉ែងាប់ងាប់ easy បាទ CT គេល្អណាស់បាទហ្នឹងហើយល្អណាស់អូយអូយបាទគឺគាត់បាទ CT លាក់មួយហើយគេប៉ះមួយ CT កន្លែងនេះដួលមួយលើ CT បាទដួល2ទៅលើ CT ដួលមួយលើ easy វិញបាទ easy មានការផ្ដាច់ចោលមួយគេមានការគប់ចូលមួយគេដួល2ដួល3ដួលមួយទៅលើ CT បាទ easy ដួល3ហើយកន្លែងនេះបាទ easy មានការដាក់ជាមួយបាទកូន8របស់គាត់ពងការមើលម្ដងទៀតជាមួយបារ៉ារបស់គាត់អាលាស់មួយទៅប៉ោះមួយអត់ត្រូវអាយ៉ាកន្លែងនេះនៅមួយដែរ easy មានការបាញ់មកទៀតដួល3ទៅលើ easy អាយ៉ាយ៉ាងម៉េចទៅហើយ easy របួសធ្ងន់ហើយប៉ះមួយ CT បុកទៅលើ E បាទ CT ដួល2ឯខាង easy ដួល3ណាគ្នាយ៉ាងម៉េចទៅហើយបាទឥឡូវឱកាសហើយឱកាសមានឱកាសប្រាក់កន្លែងនេះមានការមួយដួលមួយទៀតនៅមួយទល់នឹងមួយបាទមួយប្រាច់ចោលអាយ៉ាបារ៉ែរបស់គាត់ល្អមែនដែរដៃលឿនឥឡូវបោកឈាមដូចគ្នាបាទឥឡូវដូចខាងបាទ CT គឺនៅមួយបាទនៅដៃខ្លាំងមួយជាមួយនឹងចា11 kill ដល់ណោះបាទ OK ឥឡូវនេះមានការដួលហើយនៅក្រៅ zone បាទទៅមិនរួចទេ CT ក៏មានការ support នេះទៀតបាទវាចូល zone តិចហ្នឹងក៏ទៅមិនរួចដែរឥឡូវមានការបាញ់មួយឥឡូវលើនៅតែមួយទេកន្លែងនេះបាទហើយយ៉ា CT នៅតែមួយទេនៅក្រៅ zone ទៀតប៉ាជាមួយនឹង easy ខាងមុខចាំមើលអ្នកគ្នាថា CT ឬក៏ easy ឥឡូវមានការរកជួយចូលផ្ទះមួយហើយយ៉ាការល្អពីគាត់ហើយកន្លែងនេះឈាមរបស់គាត់ក៏មានច្រើនដែរអ្នកគ្នាមិនគីរហូតដល់10ឯណោះបាទបើសិនជាគាត់មកថយទៅលើ boom គាត់មកគ្រាប់គឺក៏ល្អដែរអ្នកគ្នា boom គាត់ក៏មានច្រើន Apocalypse. បាទ boom គាត់មានច្រើនឥឡូវចេញវាមួយអាយ៉ាចូលបាននៅក្នុង zone នេះកន្លែងនេះអាយ៉ាអាយ៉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 ារកផ្ទះមួយសិនបាទអត់ចេញទៅវាវាមកថត់សិនបាទបុកគេឡើងមកគ្រាប់ទៀតទៅយ៉ាងលឿនទៀតហើយកន្លែងនេះ slow ទៀតហើយមានឡាននៅក្រោមផ្ទះទៀតជាតិសម្រាប់គាត់ហើយកន្លែងនេះមើលមើលគិតយ៉ាងម៉េចគិតយ៉ាងម៉ាជាមួយនឹង easy បាទឥឡូវយកឡានទៅចូលស្រួលមួយសិនអាការល្អរបស់គាត់គាត់សម្រេគាត់ស្រួលអេរិយាប័ត្ររបស់គាត់សិនឥឡូវទៅហើយទៅការរងចាំមួយវិញហើយយ៉ា CT នឹងចាងនេះគឺល្អបាទ11 kill ឡងដែរពូទៅការចាំមួយទល់មួយមានការថែមយ៉ាមើលមើល easy ឬក៏ CT កន្លែងនេះបាទ CT គេនៅតែមួយទេនៅខាងនេះបាទអាពោ easy បាទមួយទល់នឹងមួយកន្លែងនេះអា easy ឡើយ easy កន្លែងនេះមានអីទៀតបាទចូលទៅស៊ូនអត់តាន់ទេកន្លែងនេះបាទ CT ពងទៅការរងចាំវិញបាទដូរ map ឲ្យអស់សិនគាត់ប្រលះ map អស់បាទគាត់បង្វល់ចូលបង្វល់ឡើងខ្លាចមានការ map ទៅលើ live ផងដែរឥឡូវឥឡូវមានការមើលមួយទៅលើគាត់ផងដែរបាទឃើញហើយឃើញ CT ចូលទៅខាងមុខឥឡូវមានការបាញ់លើឈឺពិសេសរបស់គាត់វិញបាទបារ៉ែរបស់គាត់មួយដាច់បាទអ្នកនេះដឹងហើយចូលជើងដាច់ជើងចូលក្បាលដាច់ក្បាលចូលដៃដាច់ដៃយ៉ាងឥឡូវចាំមើលមើលអ្នកនេះអាយ៉ាឃើញហើយទៀតហើយមកបារ៉ែទៅលាស់ទៅដល់ទេបាទលឿនពេកលឿនពេក OK ឃើញហើយកន្លែងនេះអាយ៉ាមានការគប់បុកមកមួយយ៉ាងម៉េចទៅហើយដូរវិញដៃលឿនមែនទេបាទខាង Ninja CT នោះបាទគឺលឿនមែនទេឥឡូវដូរហើយជាមួយបារ៉ែរបស់គាត់ម្ដងទៀតយ៉ាទៅម្ដងទៀតបារ៉ែគាត់មានតែបារ៉ែអាវុធប្រភេទធ្ងន់របស់គាត់មួយចឹងអាវុធប្រភេទធ្ងន់របស់គាត់គឺឆ្ងាយណាស់គ្នាដឹងហើយបាទម៉ាំងដាច់តែម្ដងអូអាយ៉ាលោតចុះលោតឡើងបង្វិលចុះបង្វិលឡើងមកបារ៉ែទៅមួយយ៉ាគប់ប៊ូមមកមួយទៀតបាទអាតម្ដងនោះហ៊ានអាតម្ដងទៀតបាទតែទៅចាប់ហើយបាទកុំច្រឡោតចុះច្រឡោតមួយបារ៉ែណាបាទលេងសើចទេកន្លែងនេះបាទគួរការមើលដូចគ្នាឥឡូវจะមើលលើ Ninja CT OK ក្បែរដាច់តែមិនមានជួមកគ្រាប់អាយ៉ាតំណាងឲ្យអាយ level 3មួយ level 3ដល់គ្នាបាទដូចថាវាមានបាំងគ្នាថ្ងៃផងហើយមកទៅស្ងៀមតែមកគេគូចូលស្រួលនេះនៅស្ងៀមមើលវិធីនឹងចាបាទច្រឡោតចូលច្រឡោតឡើងដួលហើយស្ងៀមទៅលើ Victor នៅឲ្យស្គាល់បាទបាទមកដល់មានស្អីទៀតមកឲ្យ free ហើយ Apocalypse. free ហើយ1 2 3 4 5អូចូលមួយដាច់បាទហើយខ្ញុំថាអញ្ចឹងមានស្អីទៀតបាទ easy ចូលវិញនេះទាន់ដល់សារស្រួលនេះដល់ចូលស្រួលនេះលោតចុះលោតឡើងដូចក្បាលអាកាសគេអញ្ចឹងអូកាប់ស្រីមែនតើបងអូអេសលេងអត់បាទសើក្រោយឌូបងជីខេបាទ hello បងជីស្រីបាទនិនចាគេអែមបាទ easy គេច្បាស់ណាស់បាទគេល្អណាស់គេរឹងណាស់ដឹងហើយបាទអែមែនតើអ្នកនេះឥឡូវយើងធ្វើការមើលទាំងអស់គ្នាទៅ OK ខាង CT ICT នឹងចាគឺយ៉ា MVP ហើយនៅក្នុង custom room របស់យើងគេគឺល្អមែនតើហើយគឺគាត់បាន12 kill ហើយជាមួយគ្នារបស់គាត់មកសិត10 kill ទាំងអស់ OK 12 12និង12វា24 24 27 kill ណាគ្នាបាទអូកប់មែនតើបាយឯកតកម្មហើយនៅក្នុង custom room ខ្ញុំ27 kill OK ហើយ